ដាំនេះដាំបសាណទីមានជំរទាៀបតសួរបាទអាដាមតើយុទ្ធនាការនេះប្រព្រឹត្តធ្វើឡើងដោយរបៀបម៉េចបាទនៅក្នុងឱកាសព្រះរាជពិធីបុណ្យអុំទូកនោះបាទសូមអរគុណពាក់ព័ន្ធទៅនឹងការរៀបចំពិធីចូលរួមរៀបចំពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកបុកក្នុងឆ្នាំនេះគឺអគ្គលេខាធិការដ្ឋានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានខិតខំយកចិត្តទុកដាក់ក្នុងការរៀបចំឲ្យមានជាសកម្មភាពចូលរួមធ្វើការឃោសនាអប់រំផ្សព្វផ្សាយសម្ដៅលើកកម្ពស់ឲ្យមានការយល់ដឹងជាសាធារណៈពាក់ព័ន្ធនឹងបញ្ហាគ្រោះថ្នាក់ដែលបង្កឡើងដោយគ្រឿងញៀនជូនដល់ប្រជាពលរដ្ឋដែលបានចូលរួមនៅក្នុងឱកាសដ៏មានអត្ថន័យនិងអធិកអធមនេះយើងក្នុងគោលបំណងដើម្បីទប់ស្កាត់កុំឲ្យមានការរីករាលដាលពាក់ព័ន្ធទៅនឹងការប្រើប្រាស់ក៏ដូចជាគោលបំណងដើម្បីបញ្ជ្រាបឲ្យយល់ដឹងពីហានិភ័យដែលបង្កឡើងដោយសារគ្រឿងញៀនដល់ស្រទាប់មហាជនទូទៅដែលបច្ចុប្បន្ននេះយើងបាននឹងកំពុងទទួលស្គាល់ថាបញ្ហាគ្រឿងញៀនបានកំពុងនឹងគំរាមកំហែងនៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅលើសកលលោកហើយការគំរាមកំហែងនេះបាននឹងកំពុងរីករាលដាលពីទីក្រុងទៅដល់ជនបទមួយចំនួនដែលចាំបាច់យើងត្រូវដាក់ចេញនៅវិធានការសំស្របមួយចំនួនដើម្បីធ្វើការបង្ការទប់ស្កាត់ក្រៅពីវិធានការប្រើប្រាស់សង្គ្រាមប្រឆាំងទៅនឹងបញ្ហាគ្រឿងញៀនអញ្ចឹងទេជារួមគឺដូចសពឆ្នាំអញ្ចឹងឲ្យតែតែនៅពេលដែលមានបរិយាកាសបន់អំទូកសំពះប្រខែអកបុកនៅបណ្ដាប្រទីបនឹងយើងតែងតែចូលរួមធ្វើសកម្មភាពហើយក្នុងជាមួយគ្នានោះយើងចែកជាក្រុមគោលដៅមួយចំនួនពាក់ព័ន្ធទៅនឹងការចែកនៅបណ្ដាខិត្តប័ណ្ណដែលមានខ្លឹមសារអប់រំផ្សព្វផ្សាយផ្នត់កូនសិភៅតូចតូចផ្នត់រូបផ្នត់សិភៅរូបភាពដែលមានសារអប់រំផ្សព្វផ្សាយនៅក្នុងនោះជូនដល់ប្រជាពលរដ្ឋនិងមហាជនដែលបានចូលរួមក្រៅពីនេះយើងក៏បានរៀបចំជាកម្មវិធីប្រគំតន្ត្រីនៅទីសាធារណៈជាពិសេសគឺយើងបានសុំសាលារាជធានីភ្នំពេញសុំទីតាំងដើម្បីរៀបចំកម្មវិធីប្រគំតន្ត្រីប្រយុទ្ធប្រឆាំងគ្រឿងញៀននៅក្នុងតំបន់វត្តភ្នំដែលជារមណីយដ្ឋានប្រវត្តិសាស្ត្ររបស់ទីក្រុងភ្នំពេញហើយក្រៅពីនេះយើងក៏បានចែកជូនព័ត៌មានមួយចំនួនទៅគណៈកម្មការត្រួតពិនិត្យគ្រឿងញៀនរាជធានីខេត្តឲ្យប្រើប្រាស់លេខាធិការដ្ឋាននឹងចូលរួមធ្វើសកម្មភាពតាក់ទងទៅនឹងការអប់រំផ្សព្វផ្សាយនេះផងដែរទៅតំបន់ដែលមានការរៀបចំពិធីបន់អបទូកសព្វប្រខាងអមបុកនៅក្នុងទីតាំងរបស់ខ្លួនក៏ដូចជាការក្រៅរំលឹកនិងស្នើសុំឲ្យបណ្ដាញអប់រំផ្សព្វផ្សាយនិងឃោសនារបស់សង្គមជាពិសេសស្ថានីយ៍ទូរទស្សន៍និងវិទ្យុនឹងឲ្យជួយធ្វើការផ្សព្វផ្សាយបន្តបន្ថែមទៀតពីព្រោះថាកម្មវិធីរបស់វិទ្យុទូទស្សន៍ក៏ដូចជាវេទិកានានាដែលពិធីករពិធីការនេះបានចូលរួមនឹងឲ្យប្រើប្រាស់នៅសារទាំងអស់ទៅតាមលទ្ធភាពរៀងៗខ្លួនសម្ដៅបញ្ញៈនិងដាស់ស្មារតីអ្នកដែលចូលរួមដោយផ្ទាល់និងដោយប្រយោលបានស្វែងយល់ពីកិច្ចការងារនេះបាទយុទ្ធនាការនឹងយើងធ្វើទាំងទូទាំងប្រទេសតែម្ដងយ៉ាងម៉េចអាដាមបាទបាទយុទ្ធនាការនេះយើងធ្វើទូទាំងប្រទេសមិនត្រឹមតែសម្រាប់តែប្រទេសបន់ទូកនៅក្នុងរាជធានីភ្នំពេញទេគឺនៅបណ្ដាខេត្តដែលមានរៀបចំពិធីប្រណាំងទូកងោមុននឹងការចូលរួមក្នុងពិធីបរិយាពិធីធំនៅក្នុងរាជធានីភ្នំពេញក្នុងចន្លោះថ្ងៃនៅក្នុងថ្ងៃទី13 14 15នេះបាទបាទព័ត៌មានដែលចែកនៅក្នុងខិត្តប័ណ្ណហ្នឹងវាមានព័ត៌មានអីខ្លះទៅអាដាមបាទសម្រាប់ខិត្តប័ណ្ណដែលចែកដល់សាធារណជន
ព័ត៌មាននៅក្នុងខិត្តប័ណ្ណនោះគឺពាក់ព័ន្ធទៅនឹងថាការប្រើប្រាស់គ្រឿងញៀននាំឲ្យអន្តរាយទៅដល់សុខភាពការប្រើប្រាស់គ្រឿងញៀនជាអន្តពលអាក្រក់ទៅដល់បុគ្គលខ្លួនឯងទៅដល់គ្រួសារនិងទៅដល់សហគមន៍និងសង្គមជាតិការប្រើប្រាស់គ្រឿងញៀនការជួញដូរគ្រឿងញៀននឹងคลายទៅជាអក្រក់ជនដែលច្បាប់ត្រូវផ្ដំទៀតទោះការប្រព្រឹត្តបទល្មើសគ្រឿងញៀនត្រូវទទួលរងនឹងការជាប់ពន្ធនាគារតាមបញ្ញត្តិនៃច្បាប់ហើយក្រៅពីនោះយើងក៏បានផ្សព្វផ្សាយឲ្យដឹងថាអ្នកដែលប្រើប្រាស់គ្រឿងញៀននិងអ្នកដែលញៀនគ្រឿងញៀនគប្បីត្រូវតែទៅទទួលយកសេវាព្យាបាលនៅឯមណ្ឌលសុខភាពមន្ទីរពេទ្យបង្អែកដែលយើងហៅថាការព្យាបាលអ្នកញៀនគ្រឿងញៀនផ្អែកលើសហគមន៍ហើយនៅទីនោះយើងប្រាប់ទៀតថានៅទីនោះគុណភាពនៃការព្យាបាលមានប្រសិទ្ធភាពហើយសេវានៃការព្យាបាលអត់មានបង់ប្រាក់ទេឲ្យតែគាត់ក្លាហានរួចហើយគេរក្សាការសម្ងាត់ឲ្យទៀតប៉ុន្តែធ្វើយ៉ាងណាឲ្យគាត់ស្ម័គ្រចិត្តទាំងបុគ្គលខ្លួនឯងទាំងក្រុមគ្រួសារក្រៅពីនោះយើងនៅមានមជ្ឈមណ្ឌលបដោះសន្នសម្រាប់អបរំសាព្យាបាលនៅស្ដានតេសម្បទាដែលគ្រប់គ្រងដោយរដ្ឋនិងឯកជនឲ្យគាត់ទៅទទួលយកសេវាព្យាបាលទាំងអស់នោះហើយយ៉ាងវិញទៀតយើងចង់ជម្រាបជូនគាត់ថាការប្រើប្រាស់គ្រឿងញៀនមិនមែនត្រូវបានទទួលទណ្ឌកម្មទេប្រសិនបើអ្នកស្ម័គ្រចិត្តទៅទទួលយកសេវាព្យាបាលប៉ុន្តែប្រសិនបើអ្នកមិនស្ម័គ្រចិត្តនៅបន្តប្រើប្រាស់គ្រឿងញៀននៅក្នុងមូលដ្ឋានការអនុវត្តវិធានការច្បាប់នឹងត្រូវអនុវត្តដោយក្នុងនោះច្បាប់បានកំណត់នឹងដាក់បញ្ញត្តិថាអ្នកប្រើប្រាស់គ្រឿងញៀនត្រូវមានទោសជាប់ពន្ធនាគារពី6ថ្ងៃទៅ1ខែប៉ុន្តែប្រសិនបើគាត់ស្ម័គ្រចិត្តទៅទទួលយកសេវាព្យាបាលការចោទប្រកាន់នឹងត្រូវបង្អង់បាទនៅក្នុងឱកាសប្រេកពិធីបុណ្យអុំទូកនឹងតើគោលដៅសំខាន់ដែលយើងត្រូវអប់រំផ្សព្វផ្សាយនឹងតើអ្នកណាគេខ្លះបាទអាដាមបាទគោលដៅសំខាន់ដោយសារបញ្ហាគ្រឿងញៀនត្រូវបានទទួលស្គាល់ថាវាបាននឹងកំពុងរីករាលដាលពីទីក្រុងទៅដល់ជនបទហើយអញ្ចឹងប្រជាពលរដ្ឋនៅឯជនបទមួយចំនួនគាត់នឹងចូលរួមនឹងឆ្លៀតឱកាសដើម្បីចូលរួមអបអរសាទរប្រតិបត្តិអំទូកបណ្ដាទីក្រុងភ្នំពេញប្រខែនិងអបអរនៅក្នុងរាជធានីភ្នំពេញនេះអញ្ចឹងការមកដល់របស់គាត់យើងត្រូវជម្រាបជូនគាត់ឲ្យបានដឹងតាមរយៈការសម្ដែងតាមរយៈការចែកខិត្តប័ណ្ណពីព្រោះថាកន្លងមកពីឆ្នាំទៅយើងសង្កេតឃើញថាចំនួនអ្នកប្រើប្រាស់គ្រឿងញៀនមានដល់ទៅ 18,880 នាក់ប៉ុន្តែមកដល់ឆ្នាំ2016នេះ9ខែយើងរកឃើញចំនួនអ្នកប្រើប្រាស់គ្រឿងញៀន 18,554 នាក់ប៉ុន្តែចំណុចខុសគ្នាត្រង់ថាក្នុងពីឆ្នាំទៅអ្នកទៅទទួលយកសេវាព្យាបាលនឹងមានតិចជាងអ្នកដែលមិនទៅទទួលយកសេវាព្យាបាលដោយឡែកសម្រាប់ឆ្នាំ2016បាទមូលហេតុអីខ្លះដែលបានជើងបន្តទីសាតាមបាទដោយឡែកឆ្នាំ2016នេះយើងរកឃើញថាចំនួនអ្នកញៀនគ្រឿងញៀនភាគច្រើនបានទៅទទួលយកសេវាព្យាបាលលើសពី 50% ហើយអ្នកដែលមិនទាន់បានទៅទទួលយកសេវាព្យាបាលក្រោម 50% អញ្ចឹងវាឆ្លុះបញ្ចាំងពីចំណុចវិជ្ជមានដែលស្ដែងចេញអំពីការខិតខំប្រឹងប្រែងរបស់សមត្ថកិច្ចគ្រប់ជាន់ថ្នាក់ពាក់ព័ន្ធការអនុវត្តយុទ្ធសាស្ត្រពហុវិស័យស្ដីពីការត្រួតពិនិត្យគ្រឿងញៀននៅកម្ពុជាហើយជាមួយគ្នានោះក៏ពាក់ព័ន្ធទៅនឹងការអនុវត្តយ៉ាងសកម្មរបស់សមត្ថកិច្ចក្នុងការបង្ក្រាបបទល្មើសគ្រឿងញៀនដែលនៅក្នុង9ខែឆ្នាំ2016នេះសមត្ថកិច្ចអនុវត្តច្បាប់ទាំងអស់ទាំងមន្ត្រីនាយកមន្ត្រីនគរបាលនាយកស្នងការដ្ឋាននគរបាលជាតិក៏ដូចជាមន្ត្រីកងរាជអាវុធហត្ថលើផ្ទៃប្រទេសគឺបង្ក្រាបបទល្មើសគ្រឿងញៀនរួមទាំងបទល្មើសប្រើប្រាស់រហូតដល់ទៅ3406ករណីហើយក្នុងនោះ
ឃាត់ខ្លួនជនសង្ស័យដែលពាក់ព័ន្ធទៅនឹងបទល្មើសគ្រឿងញៀននឹងទាំងបទល្មើសប្រើប្រាស់រហូតដល់8097នាក់អញ្ចឹងតួលេខនឹងវាមានការកើនឡើងអញ្ចឹងសកម្មភាពទាំងអស់វាអាចបំពេញបន្ថែមធ្វើឲ្យការចំនួនអ្នកប្រើប្រាស់គ្រឿងញៀននិងការទៅទទួលយកសេវាជាបាលមានភាពប្រែប្រួលនិងរីកចម្រើនជាងមុនបាទនៅក្នុងឱកាសប្រេកពិធីបុណ្យអុំទូកនឹងតើខាងអាជ្ញាធរជាតិប្រជាឆាំងគឺមានគិតថាតើគោលដៅណាដែលអាចប្រឈមនឹងអាផលប៉ះពាល់នៃការប៉ះប្រះគឺមានឯកឧត្តមដូចថាអ្នកគាត់ក្រៅពីអ្នកមកចូលរួមពិធីបុណ្យនឹងអាចអ្នកអុំទូកគឺយ៉ាងម៉េចបាទអ្នកកីឡាករអុំចូលរួមអុំទូកនឹងគឺយ៉ាងម៉េចនៅក្នុងនោះយើងធ្វើសកម្មភាពគ្រប់10ទៅគ្រប់ទីកន្លែងដែលយើងចែកចែងជាក្រុមការងារចល័តចែកដែលនាំយកខិត្តប័ណ្ណទៅចែកជូនទៅដល់កន្លែងជាពិសេសក្រុមស្នាក់នៅក្រុមដែលបាននឹងកំពុងស្នាក់នៅក្នុងពេលដែលគាត់បានចេញពីខេត្តមកក្រុមអមទូកបាទទាំងអ្នកអមទូកនិងអ្នកគ្រប់គ្រងអ្នកអមទូកនិងចុងភៅយើងទៅចូលជួបស្រ័យគាត់ផ្ដល់ព័ត៌មានឲ្យគាត់ដើម្បីឲ្យគាត់យល់ជ្រប់ជ្រាបមិនត្រឹមតែនិយាយអំពីបញ្ហាគ្រឿងញៀននេះយើងនិយាយរួមទាំងបញ្ហាអេតផងដោយសារកាបញ្ហាពីរនឹងវាមានតំណាក់តំណងមួយគ្នាបានណាបាទវាមានតំណាក់តំណងជាមួយគ្នាជួនកាលគាត់ប្រើប្រាស់គ្រឿងញៀននាំឲ្យឆ្លងអេតហើយមួយទៀតការឆ្លងអេតមកការធ្វើប្រហែសហើយគួរផ្សំគ្នាបាទអញ្ចឹងទេយើងត្រូវគិតលើគោលការណ៍ពីរទី1គោលការណ៍សុខភាពទី2គោលការណ៍អនុវត្តច្បាប់អញ្ចឹងយើងត្រូវធ្វើយ៉ាងណាឲ្យគាត់មានការយល់ដឹងកាន់តែច្បាស់ថាបញ្ហាគ្រឿងញៀនវាបង្កហានិភ័យមិនត្រឹមតែខ្លួនឯងវានាំឲ្យមានជំងឺថែមទៀតឧទាហរណ៍ដូចជាការប្រើប្រាស់គ្រឿងញៀនដោយចាក់រួមប្រើប្រាស់ម្ជុលរួមគ្នាក៏ជាកត្តាមួយមិនត្រឹមតែឆ្លងជំងឺអេតមេរោគអេតទេវាអាចឆ្លងជំងឺឆ្លងផ្សេងៗទៀតតាមរយៈឈាមបាទបើនៅក្នុងឆ្នាំនេះឃើញអាជ្ញាធរជាតិយុទ្ធប្រឆាំងគ្រឿងញៀននឹងធ្វើការផុសផុលទៅលើអយុធនីយការអប់រំពិភពប៉ះពាល់នៃគ្រឿងញៀនបើប្រៀបធៀបជាមួយនឹងការប្រពៃពិធីប្រេកពិធីបុណ្យអុំទូកកន្លងមកយុទ្ធនាការហ្នឹងវាទងទាយវាខុសគ្នារបៀបមិនដែរអាដាមបាទដោយសារបញ្ហាគ្រឿងញៀនបច្ចុប្បន្ននេះយើងទទួលស្គាល់ថាវាមានការរីករាលដាលអញ្ចឹងយើងត្រូវតែបង្កើនសកម្មភាពដើម្បីឆ្លើយតបនឹងដោះស្រាយទប់ស្កាត់កុំឲ្យបញ្ហានេះកាន់តែរីករាលដាលធ្ងន់ធ្ងរបទល្មើសគ្រឿងញៀនជាបទល្មើសដែលមានលក្ខណៈពិសេសនឹងចរិតដោយឡែកហើយការរីករាលដាលពាក់ព័ន្ធការប្រើប្រាស់គ្រឿងញៀននេះគឺលឿនណាស់ដោយសារអីដោយសារឈ្មោះជួយដូរគ្រឿងញៀននាំគ្រឿងញៀនទៅរកបុគ្គលអ្នកប្រើប្រាស់តាមរយៈការញុះញង់ការអូសទាញការតាក់ទពក់តាមជោបាយផ្សេងផ្សេងដើម្បីបង្កឲ្យមានទីផ្សារនៃការប្រើប្រាស់រួចហើយមានអ្នកប្រើប្រាស់អ្នកលក់គ្រឿងញៀននឹងគាត់ធ្វើសកម្មភាពទទួលបានប្រាក់ចំណេញអញ្ចឹងវាការរីករាលដាលវាប្រកបជាលឿនបើអញ្ចឹងទេយើងត្រូវតែធ្វើយ៉ាងណាទប់ស្កាត់កុំឲ្យមានការរីករាលដាលពាក់ព័ន្ធទៅនឹងការប្រើប្រាស់បើគ្មានទីផ្សារប្រើប្រាស់ក៏គ្មានទីផ្សារផ្គត់ផ្គង់ថ្មីត្បិតតែសកម្មភាពផ្គត់ផ្គង់គ្រឿងញៀនគឺជាសកម្មភាពអុក្រិតដែលរៀបចំឡើងដោយក្រុមអុក្រិតជនដែលមានអង្គការចាត់តាំងបាទបញ្ហាដែលមានការកើនឡើងនៃរឿងបញ្ហាគ្រឿងញៀននឹងវាអាចមកពីកត្តាអីខ្លះបើតាមការជារួមអាជ្ញាធរជាតិកន្លងមកយើងដឹងពាក់ព័ន្ធទៅនឹងការរីករាលដាលនេះគឺតកតងទៅនឹងនេការពិភពលោកបញ្ហាសង្គ្រាមបញ្ហាភេរវកម្មបញ្ហាលៀងលួយខ្វក់សិតតែពាក់ព័ន្ធទៅបទល្មើសគ្រឿងញៀនរួមទាំងការជួញដូរនេះអញ្ចឹងបទល្មើសគ្រឿងញៀនមានការកើនឡើងទាំងការផលិតនិងការប្រើប្រាស់
ហើយការផលិតគ្រឿងញៀនរួមទាំងគ្រឿងញៀនធម្មជាតិប្រភេទដូចជា heroin កូកាអ៊ីនកញ្ឆាហើយឥឡូវនេះគឺការរីករាលដាលនៃការរីករាលដាលកើនឡើងនៃការផលិតគ្រឿងញៀនសំយោគប្រភេទ amphetamine methamphetamine ecstasy និងគ្រឿងញៀនផ្សេងទៀតហើយចុងក្រោយនេះបាតុភូតថ្មីនេះគឺការរីករាលដាលនៃការប្រើប្រាស់គ្រឿងញៀនថ្មីដែលមិនទាន់ស្ថិតនៅក្រោមការគ្រប់គ្រងជាអន្តរជាតិបានតែមិនអីដល់មកបច្ចុប្បន្ននេះនៅពេលដែលមានវិធានការអនុវត្តច្បាប់ច្រើនទប់ស្កាត់សារធាតុដែលត្រួតពិនិត្យដោយអនុសញ្ញាអង្គការសហជីវជាតិមានសារធាតុផ្សេងទៀតដែលបង្កឲ្យញៀនដូចគ្នាហើយមិនទាន់ស្ថិតនៅក្រោមការគ្រប់គ្រងដោយច្បាប់នឹងបាននឹងកំពុងរីករាលដាលើកតួយ៉ាងឧទាហរណ៍ដូចជាការប្រើប្រាស់ស៊ីសាពីប្រមាណកាលពីឆ្នាំកន្លងទៅយើងមានបាតុភូតមួយគឺតាក់ទងនឹងការប្រើប្រាស់ស៊ីសាវាក៏ជាប្រភេទគ្រឿងញៀនថ្មីដែលពីអង់គ្លេសគេហៅថា new psychoactive substances បាទនេះបានកំពុងកជាបញ្ហានៅម្ដងប្រទេសរីកចម្រើនមួយចំនួនហើយជាពិសេសនៅទីក្រុងហុងកុងនៅប្រទេសសិង្ហបុរីនៅប្រទេសជប៉ុននៅប្រទេសកូរ៉េបាទអរគុណច្រើនអាយដាមឥឡូវយើងសូមសម្រាប់បន្តិចបាទទស្សនវិជ្ជាជាទីមេត្រីបាទយើងសូមសម្រាប់បន្តិចហើយបន្តិចទៀតយើងនឹងបន្តនៅបទសម្ភាសបន្តទៀតបាទសូមអរគុណបាទបាទទស្សនវិជ្ជាជាទីមេត្រីនៅពេលនេះខ្ញុំសូមបន្តបទសម្ភាសបាទស្ដីពីយុទ្ធនាការអប់រំពីគ្រឿងញៀនបាទនៅក្នុងឱកាសប្រតិភពបនអមទូកនេះខិតតបាននៃក្រុងនឹងចែកនឹងមានចំនួនប្រមាណហើយក្រៅពីការចែកខិតតបាននឹងតើមានរូបភាពអីទៀតដែលជាយុទ្ធនាការនឹងបាទបាទសូមអរគុណយើងបានត្រៀមរៀបចំចែកជូននៅផ្ទាំងរូបភាពជាង 10,000 ស្លឹកដើម្បីបិទនៅកន្លែងទីសាធារណៈផងបិទនៅកន្លែងដែលមានបោះជំរុំរបស់ក្រុមអ្នកអំទូកអ្នកចូលរួមគេហៅថាកីឡាករអំទូកចូលរួមហើយជាមួយនឹងយើងមានខិតប័ណ្ណតូចតូចជាង 50,000 សន្លឹកហើយនឹងខិតប័ណ្ណតូចតូចផ្សេងផ្សេងទៀតជាច្រើន10,000សន្លឹកដែលនឹងត្រូវចែកជូនហើយខិតប័ណ្ណនេះយើងបានបោះពុម្ពរួចហើយហើយជាមួយគ្នានោះយើងក៏មានការរៀបចំឲ្យមានការចងបដានៅតាមផ្លូវដើម្បីឲ្យប្រជាពលរដ្ឋមានការយល់ដឹងពីខ្លឹមសារមួយចំនួនពាក់ព័ន្ធទៅនឹងសារអប់រំហើយទន្ទឹមគ្នានេះដែរការចូលរួមក្នុងការចែកខិតប័ណ្ណយើងក៏មានរៀបជាក្រុមដោយមន្ត្រីនៃអគ្គលេខាធិការឋានញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនគឺជាអ្នកដឹកនាំស្នូលជាមួយនឹងក្រមយុវជនស្ម័គ្រចិត្តក្រមយុវជនកាយរិទ្ធក្រមយុវជនកាកបាទកោះជាមួយនឹងក្រមដែលមកពីអង្គការដៃគូអភិវឌ្ឍមួយចំនួនទៀតដើម្បីធ្វើសកម្មភាពក្នុងការចូលរួមចែកខិតប័ណ្ណនេះអាចមានជាចំនួនប្រមាណក្រុមនេះដល់នៅទាំងនៅភ្នំពេញទាំងនៅខេត្តហ្នឹងបាទនៅបណ្ដានៅតាមបណ្ដាខេត្តយើងបានបកគលភារកិច្ចនេះជូនឲ្យគណៈកម្មការត្រួតពិនិត្យគ្រឿងញៀនខេត្តជាអ្នកចាត់ចែងដោយឡែកនៅក្នុងរាជធានីភ្នំពេញនេះគឺយើងរៀបក្រុមច្រើនអាស្រ័យទៅលើចំនួនមនុស្សជាក់ស្ដែងក៏ប៉ុន្តែយើងគិតថាប្រហែលជាមាន12ទៅ14ក្រុមបាទទូទាំងប្រទេសតែម្ដងបាទក្រៅក្នុងរាជពិធីបុណ្យអុំទូកបាទទាំងនៅរាជធានីភ្នំពេញទាំងនៅតាមបណ្ដាខេត្តបាទបាទជាពិសេសគឺយើងបដោតសំខាន់ទៅលើរាជធានីភ្នំពេញដែលប្រជាពលរដ្ឋគាត់មកចូលរួមកំសាន្តបាទយើងចិត្តតាក់ទងទៅនឹងសិល្បករនៅតាមកន្លែងប្រគំតន្ត្រីអីតើរូបភាពនៃការផ្សព្វផ្សាយនេះធ្វើឡើងអប់រំនឹងរបៀបមិនទេបាទរូបភាពអប់រំផ្សព្វផ្សាយនៅក្នុងការប្រគំតន្ត្រីអគ្គលេខាធិការឋានយើងបានរៀបចំមួយកន្លែងនៅទីលានរមណីយដ្ឋាន
វត្តភ្នំរបស់យើងនេះហើយក្នុងនោះយើងមានពិធីករដែលធ្លាប់តែមានបទពិសោធន៍ក្នុងការផ្សព្វផ្សាយលើការងារអប់រំនេះជាមួយនឹងការរៀបចំឲ្យមានការសម្ដែងជារឿងខ្លីស្ដីពីការអប់រំពាក់ព័ន្ធនឹងផលប៉ះពាល់ដោយសារបញ្ហាគ្រឿងញៀនក៏ដូចជាការរៀបចំឲ្យមានជាសំណួរនិងចម្លើយយករង្វាន់ពាក់ព័ន្ធទៅនឹងខ្លឹមសារឬក៏អត្ថន័យមួយចំនួនសម្រាប់ឲ្យមហាជននឹងក៏ក្លាហានឡើងមកឆ្លើយឡើងមកបំភ្លឺប្រសិនបើគាត់មានការយល់ដឹងហ្នឹងក៏វាជាសូចនាករមួយឆ្លងបញ្ចាំងឲ្យឃើញថាលទ្ធផលនៃការផ្សព្វផ្សាយអប់រំរបស់យើងបានជ្រួតជ្រាបទៅដល់ពួកគាត់ហើយគាត់យល់ចេះឆ្លើយនៅសំណួរដែលយើងបានដាក់ចេញជាមួយគ្នានោះក្នុងសម្រាប់ពិធីករយើងបានរៀបចំជាឯកសារជាខ្លឹមសារសម្រាប់ជាអត្ថន័យ1 2 3 4 5ជាលិខិតដើម្បីឲ្យគាត់ថ្លែងទៅកាន់មហាជននិងទៅកាន់ទស្សនិកជនដែលគ្រប់គ្រងកម្មវិធីគាត់តើសារអីខ្លះដែលយើងឲ្យគាត់ថ្លែងហើយឲ្យវាមានការតាក់ទាញដើម្បីឲ្យសាធារណជនយល់អំពីផលប៉ះពាល់និងគ្រោះថ្នាក់នៃដំណសារឧទាហរណ៍ដូចជាសារដែលមានន័យថាការប្រើប្រាស់គ្រឿងញៀនបំផ្លាញសុខភាពនិងអនាគតភ្លឺស្វាងរបស់យុវវ័យការនៅឲ្យឆ្ងាយពីគ្រឿងញៀនគឺជាសុវត្ថិភាពសម្រាប់អនាគតនៅពេលខាងមុខហើយសារមួយចំនួនទៀតយើងចង់និយាយថាពាក់ព័ន្ធទៅនឹងការងារព្យាបាលថាគ្រឿងញៀនយើងអាចព្យាបាលបានអាណាព្យាបាលឬក៏ឪពុកម្ដាយឬក៏បងប្អូនមិត្តភ័ក្តិដែលមានមិត្តភ័ក្តិជាទីស្រឡាញ់ត្រូវបានខ្លាចខ្លួនជាអ្នកប្រើប្រាស់ឬអ្នកញៀនគ្រឿងញៀនត្រូវលើកទឹកចិត្តគាត់ឲ្យទៅទទួលយកសេវាព្យាបាលពីព្រោះបញ្ហាគ្រឿងញៀនយើងអាចព្យាបាលវាបានដោយកុំលាក់ទុកកុំបង្អង់ទុកដែលវាជាមូលហេតុមួយបង្កឲ្យបញ្ហានោះកាន់តែធ្ងន់ធ្ងរទៅនេះគឺជាខ្លឹមសារខ្លះៗដែលយើងរាប់មិនអស់យើងមានជាប់40ខ្លឹមសារសម្រាប់ជាគំរូឲ្យបងប្អូនដែលជាភិកោភិកានីយកទៅប្រើប្រាស់ក្នុងការផ្សព្វផ្សាយពេលដែលគាត់បានឡើងកាន់ឧបឃោសនាស័ព្ទបាទកន្លងមកនៅក្នុងព្រឹត្តិការណ៍បុណ្យអុំទូកតាក់ទងយុទ្ធនាការផងអាញាធរជាតិជួបចាំងគ្រឿងញៀនដើម្បីផ្សព្វផ្សាយពីផលប៉ះពាល់នោះទទួលបានលទ្ធផលអីខ្លះណែអាដាមបាទកន្លងមកនៅក្នុងឱកាសមានព្រឹត្តិការណ៍បុណ្យអុំទូកចឹងម្ដងបាទជារួមការវាស់វែងលទ្ធផលជាក់ស្ដែងយើងមិនអាចដឹងថាចំនួនប៉ុណ្ណេះទេប៉ុន្តែអតិពលពីមួយថ្ងៃទៅមួយថ្ងៃដែលជាសូចនាករក្នុងការវាស់វែងយើងអាចដឹងបានតាមរយៈរបាយការណ៍ពីរាជធានីខេត្តហើយចំណុចសំខាន់នោះគឺថាយើងពឹងផ្អែកទៅលើចំនួនករណីដែលសមត្ថកិច្ចបង្ក្រាបតើមានការកើនឡើងឬមួយយ៉ាងណាទី2យើងពឹងផ្អែកទៅលើចំនួនអ្នកប្រើប្រាស់គ្រឿងញៀនដែលយើងរកឃើញតើវាមានការថយចុះឬក៏មិនថយចុះបាទវាមានភាពនៅនឹងឬមួយយ៉ាងម៉េចប្រសិនក្រាន់តែភាពនៅនឹងនឹងក៏បញ្ជាក់ថាសកម្មភាពរបស់យើងបាននឹងកំពុងឆ្លើយតបទៅនឹងគោលដៅក៏ប៉ុន្តែយើងនៅមានក្តីព្រួយបារម្ភថាអ្នកដែលបានចូលរួមក្នុងពិធីបុណ្យអុំទូកបណ្ដាយប្រទីបសំពះប្រខែនឹងអកបុកនេះជាក្រុមបុគ្គលដែលងាយគ្រប់គ្រងហើយនៅមានការយល់ដឹងខ្លះរួចហើយប៉ុន្តែក្រុមបុគ្គលដែលជាមុខសញ្ញាដែលងាយរងគ្រោះដែលហៅថាមុខសញ្ញានឹងប្រើប្រាស់គាត់មិនប្រហែលជាមិនអាចមកទទួលយកសេវានេះបានពួកគាត់នឹងជាណាខ្លះបាទអាដាមដូចជាក្រុមគេហៅថាក្រុមងាយរងគ្រោះជាយុវជនដែលពុំមានមុខរបរពិតប្រាកដហើយមួយថ្ងៃគាត់គិតតែពីការប្រើប្រាស់គ្រឿងញៀនយើងគប្បីយល់ថាអ្នកញៀនគ្រឿងញៀនម្នាក់ក្នុងមួយថ្ងៃគាត់ចំណាយពេលវេលាស្ទើរតែទាំងអស់ដើម្បីគ្រឿងញៀន
គាត់មិនបានចំណាយពេលវេលាមកស្ដាប់មកចូលរួមស្ដាប់ឲ្យយើងគាត់គិតតែពីរឿងគ្រឿងញៀនអញ្ចឹងឯងបានគេអប់រំថាបើយើងមិនធ្លាប់ប្រើប្រាស់កុំឲ្យសាកល្បងគ្រឿងញៀនគ្រឿងញៀនគឺជាផ្លែសន្ទូចសម្រាប់ធ្វើយើងធ្វើចិត្តយើងឲ្យជាប់ទៅក្នុងអន្តៈនៃគ្រឿងញៀនអញ្ចឹងវាគ្រោះថ្នាក់ចំណុចនេះគឺថាយើងគិតថានឹងរៀបចំកម្មវិធីមួយទៀតដើម្បីឃោសនាផ្សព្វផ្សាយអប់រំនៅតំបន់ដែលងាយកើតមានបទល្មើសតាក់ទងនឹងការចរាចរណ៍ជួញដូរនិងប្រើប្រាស់គ្រឿងញៀនឧទាហរណ៍ដូចជានៅក្នុងរាជធានីភ្នំពេញនេះភូមិសាស្ត្រតាពាំងឈូកភូមិសាស្ត្របឹងតពុនសំសល់ភូមិសាស្ត្រមួយចំនួនទៀតដែលយើងបានកំណត់ជាគោលដៅហើយយើងនឹងមានវិធានការបន្តតាមរយៈការរៀបចំផែនការអនុវត្តយុទ្ធនាការប្រយុទ្ធឆាំងគ្រឿងញៀនខុសច្បាប់របស់ក្រសួងមហាផ្ទៃនេះយុទ្ធនាការនេះអាចដល់អាចជម្រាបបានទេថាមានអីខ្លះទៅបាត់ហើយឃើញថាឥឡូវនេះខាងអាជ្ញាធរពាក់ព័ន្ធហ្នឹងក៏ដឹងពីតំបន់ដែលមានបញ្ហានឹងទៀតបាទតើអាចជម្រាបបានទេដល់បើយុទ្ធនាការនេះគឺជាសកម្មភាពមួយដើម្បីឆ្លើយតបនឹងដោះស្រាយបញ្ហានៅពេលដែលយើងទទួលស្គាល់ថាបញ្ហាគ្រឿងញៀនបានកំពុងគំរាមកំហែងនៅក្នុងសង្គមកម្ពុជានាពេលបច្ចុប្បន្នទាំងនៅក្នុងទីក្រុងរហូតដល់ជនបទការដាក់ចេញនៅយុទ្ធនាការនេះគឺក្នុងគោលដៅគៀងគរកម្លាំងសរុបរបស់សង្គមជាពិសេសនៅថ្នាក់មូលដ្ឋានឲ្យធ្វើសកម្មភាពជាសកម្មជាប្រចាំហើយមានរបាយការណ៍ត្រឡប់មកអាជ្ញាធរជាតិប្រយុទ្ធឆាំងគ្រឿងញៀននិងក្រសួងមហាផ្ទៃហើយក្នុងនោះយើងចាត់តាំងអនុវត្តឲ្យគណៈកម្មការត្រួតពិនិត្យគ្រឿងញៀនរាជធានីខេត្តត្រូវខិតខំរៀបចំឲ្យមានគណៈកម្មការត្រួតពិនិត្យគ្រឿងញៀននៅថ្នាក់ក្រុងស្រុកខណ្ឌឃុំសង្កាត់ពីព្រោះយើងប្រមាលមើលឃើញថាបទល្មើសកើតមាននៅក្នុងមូលដ្ឋានអញ្ចឹងមន្ត្រីមូលដ្ឋានគប្បីត្រូវទទួលខុសត្រូវមុនគេផ្សារភ្ជាប់ជាមួយនឹងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពផងដោយនៅក្នុងនោះលក្ខណៈសម្បត្តិទី2ក្នុងចំណោមលក្ខណៈសម្បត្តិទាំង9នៃគោលនយោបាយភូមិឃុំមានសុវត្ថិភាពគឺតាក់ទងទៅនឹងបញ្ហាគ្រឿងញៀនបាទអើកន្លងមកជារៀងរាល់ពេលដែលយើងធ្វើយុទ្ធនាការអប់រំនៅក្នុងបរិបទបន់អុំទូកអញ្ចឹងប្រមាណដូចថាមានករណីចាប់បានប្រមាណអីប្រមាណនេះដល់បាទដែលយើងបានបង្ក្រាបបាទនៅក្នុងឱកាសបន់ម្ដងបាទបាទជារួមកាលណាកម្ពុជាយើងមានរៀបចំពិធីបន់ជាតិឬក៏បន់អន្តរជាតិធំធំតែតែមានការឈប់សម្រាកចឹងក្រុមអក្រិតជនជួយដូរគ្រឿងញៀនតែងតែឆ្លៀតឱកាសក្នុងពេលដែលសមត្ថកិច្ចរវល់នឹងកិច្ចការងារមួយនឹងឈប់សម្រាកពីការងារផងចឹងគាត់លបលួចធ្វើសកម្មភាពដោយស្ងាត់ស្ងាត់ប៉ុន្តែពាក់ព័ន្ធបញ្ហាគ្រឿងញៀនយើងអត់ពង្រីកតោយទេយើងនៅតែខិតខំច្បាមចាប់និងគ្រប់គ្រងជាពិសេសគឺការទប់ស្កាត់ការដឹកជញ្ជូនគ្រឿងញៀនឆ្លងកាត់ប្រទេសកម្ពុជាពីបរទេសចឹងជាពិសេសតាមរយៈអាកាសយានដ្ឋានអន្តរជាតិទាំងភ្នំពេញទាំងសៀមរាបនិងទាំងកងកេងយើងមានវិធានការដាស់ស្មារតីសមត្ថកិច្ចដែលបំពេញភារកិច្ចនៅទីនោះឲ្យផ្ដោតការយកចិត្តទុកដាក់រួមផ្សំជាមួយនឹងកិច្ចសហការជាមួយនឹងការផ្លាស់ប្ដូរព័ត៌មានជាមួយនឹងសមត្ថកិច្ចបរទេសបាទហើយកន្លងមកយើងតែងតែចាប់បានឧទាហរណ៍ក្នុងកំឡុងពេលចូលឆ្នាំក្នុងកំឡុងបរិយារៀបចំបរិយាទីបាត់អំទូកនេះបាទប៉ុន្តែកម្ពុជាមិនមែនជាប្រទេសផលិតគ្រឿងញៀនទេជាប្រទេសដែលទទួលរងការចរាចរឆ្លងកាត់ដោយក្រុមអក្រិតជនគ្រឿងញៀនបាទដូចកន្លងមកមានចាប់បានប្រមាណករណីដែរហើយពួកគាត់នឹងជាអ្នកណាដែលនៅក្នុងពិធីបន់ម្ដងនៅពេលដែលខាងអាជ្ញាធរចាប់បានតាក់ទងទៅនឹងការដឹកជញ្ជូនគ្រឿងញៀនជាអន្តរជាតិសម្រាប់នៅកម្ពុជានេះយើងប្រឈមទៅនឹងក្រុមអក្រិតជនអាហ្វ្រិក
ដែលតែងតែប្រើប្រាស់អ្នកមនុស្សស៊ីឈ្នួលធ្វើការដឹកជូនគ្រឿងញៀនឲ្យគេឆ្លងកាត់តាមអាកាសយានដ្ឋានអន្តរជាតិគេបានគិតគូរនៅប្រមាណមើលនឹងនៅមានបណ្ដាញផ្សេងផ្សេងទៀតដូចជាក្រុមអង្គរដ្ឋជនជួយដូរគ្រឿងញៀនចិនជាជនជាតិចិនក៏មានដែរហើយជាទូទៅគឺសមត្ថកិច្ចអនុវត្តច្បាប់នៅឯទួលដែននៅតាមព្រំដែនអន្តរជាតិហ្នឹងมันពង្រីកតោយដែលយើងតែងតែដាក់ស្មារតីហើយអ្វីដែលយើងបានខិតខំទៀតការទប់ស្កាត់គ្រឿងញៀនឆ្លងកាត់ព្រំដែនកម្ពុជាឡាវតាមរយៈការប្រើប្រាស់យន្តការមន្ត្រីទំនាក់ទំនងព្រំដែនស្ដីពីគ្រឿងញៀនដើម្បីទប់ស្កាត់នៅលំហូរចូលវាជាច្រកទី1ដែលធ្វើការដឹកជូននឹងហូរចូលគ្រឿងញៀនពីតំបន់ត្រីកោនមាសឆ្លងកាត់ប្រទេសឡាវចូលមកក្នុងទឹកដីប្រទេសកម្ពុជាតាមខេត្តស្ទឹងត្រែងនិងខេត្តព្រះវិហារហើយក្នុងរយៈពេលមួយខែមុននេះយើងបង្ក្រាបបាន2-3ករណីពាក់ព័ន្ធនឹងការដឹកជូនគ្រឿងញៀនឆ្លងកាត់ព្រំដែនពីព្រំដែនបាទប្រទេសឡាវចូលមកក្នុងទឹកដីកម្ពុជាដូចជានៅយើងបង្ក្រាបបាននៅខេត្តព្រះវិហារជាង15,000គ្រាប់ហើយយើងមកក្រាបបាននៅរាជធានីភ្នំពេញសិតតែតកតងទៅនឹងករណីនោះដែរចំណុចនេះសមត្ថកិច្ចយើងនៅតែបន្តខិតខំយកចិត្តទុកដាក់នៅពេលដែលយើងធ្វើការឈប់សម្រាកពីការងារក្នុងថ្ងៃបន់ជាតិបន់អន្តរជាតិហ្នឹងគឺពួកនឹងតែងតែលបលួចធ្វើសកម្មភាពបាទអញ្ចឹងហើយបានជាខាងអាជ្ញាធរពាក់ព័ន្ធគាត់ពង្រឹងហើយថាពង្រឹងអាការងារនៅថ្ងៃបន់ហ្នឹងតែម្ដងបាទនៅក្នុងឱកាសប្រតិភិបនអំទូកនឹងតែដល់តែផ្ដល់ថាអ្នកដែលគាត់ទទួលអាសាអប់រំអីចឹងតើគាត់គួរតែត្រូវធ្វើមិនទៀតបាទទៅដល់សហគមន៍របស់គាត់ដូចអ្នកដែលគាត់មកចូលរួមកំសាន្តនៅក្នុងឱកាសប្រតិភិបនអំទូកកីឡាករដែលជាអ្នកអំទូកអីចឹងបាទឯដំបាទនៅក្នុងនេះយើងនៅពេលដែលយើងជួបក្រុមការងារជួបត្រៃតាក់តងគាត់ផ្ទាល់ចឹងមិនត្រឹមតែយើងចែកខិត្តប័ណ្ណហើយឲ្យគេគាត់ទៅមើលគេបោះចោលព្រោះខិត្តប័ណ្ណខ្លះទាមទារនៃការបញ្ចូលទាមជាអ្នកខ្លះក៏គាត់មិនអាចមើលយល់ដោយសារប្រជាពលរដ្ឋកម្ពុជាមានចំណេះដឹងហ្នឹងវាមិនស្មើគ្នាទេអាចថាមានកម្រិតអ្នកខ្លះគាត់មានកម្រិតបាទអញ្ចឹងចំណុចខ្លះយើងក៏បីទៅបញ្ចូលគាត់បន្ថែមអ្នកដែលមិនមានចំណេះដឹងជ្រៅជ្រះការយល់ដឹងនៅទៀតគឺជាមុខសញ្ញាដែលងាយរងគ្រោះជាងគេជាពិសេសគឺពលករចំណាក់ស្រុកតែម្ដងណាងាយរងគ្រោះថាគាត់អត់ដឹងគាត់គិតថាគ្រឿងញៀនគឺជាអសត់ជួយបែបនេះជួយបែបនោះប៉ុន្តែការគិតរបស់គាត់គឺគិតខុសអញ្ចឹងពេលដែលគាត់ធ្លាក់ខ្លួនទៅនឹងការជាមួយនឹងការប្រើប្រាស់ហ្នឹងហើយម្ដងពីរដងគាត់នឹងអាចคลายទៅជាមនុស្សដែលពឹងផ្អែកទៅលើសារធាតុហ្នឹងហើយទីបំផុតគាត់คลายទៅជាអ្នកញៀនហើយក្រៅពីសកម្មភាពអប់រំផ្សព្វផ្សាយការជាការចែកខិត្តប័ណ្ណការសម្ដែងយើងនៅមានកម្មវិធីមួយទៀតហៅថាស្នើសុំឲ្យប្រព័ន្ធទូរស័ព្ទផ្ញើសារអូបាទអាយដាមអាចជម្រាបចំណុចហ្នឹងបាទតែមានអីខ្លះបាទប្រព័ន្ធទូរស័ព្ទផ្ញើសារអប់រំដែលខ្លឹមសារសារនោះដូចខ្លឹមសារដែលពិធីករប្រើប្រាស់អញ្ចឹងក្រុមហ៊ុនទូរស័ព្ទណាគាត់យល់ឃើញថាអត្តន័យណាល្អងាយស្រួលគាត់ផ្ញើគាត់នឹងផ្ញើជូនអញ្ចឹងយើងបានផ្ញើព័ត៌មាននេះទៅបញ្ញត្តិកម្មបាទគ្រប់ទូរស័ព្ទទាំងអស់បាទគ្រប់ប្រព័ន្ធទូរស័ព្ទទាំងអស់បាទអឺតកតងបាទគ្រប់ត្រួតនៅក្នុងយុទ្ធនាការសម្រាប់ក្នុងកាសប្រតិបត្តិអំទូកអាដាមរំពឹងនឹងទទួលបានរំពឹងថាលទ្ធផលអីខ្លះបាទពីយុទ្ធនាការណាអាដាមខ្ញុំគិតថាកិច្ចខិតខំប្រឹងប្រែងដែលមានការគ្រប់ត្រួតថាការពីរដ្ឋពីថាការដែលយើងប្រើប្រាស់ជាថាការជាតិវានឹង
ប្រកាសជាផ្ដល់លទ្ធផលជាវិជ្ជមានសម្រាប់ជាតិនិងសង្គមយើងហើយជារួមពីមួយឆ្នាំទៅមួយឆ្នាំថវិកាហ្នឹងផលជាតិហ្នឹងប្រហែលនៅក្នុងយុទ្ធនាការនេះតើចំណាយប្រមាណអ្នកនាំអាចជម្រាបបានទេបានចំណាយគ្រោងចំណាយប្រមាណយើងចំណាយការប្រៀបធីបនអំទុកនេះសម្រាប់ក្នុងប្រៀបធីបនអំទុកយើងចំណាយជាង40លានរៀលបាទបាទសម្រាប់ធ្វើសកម្មភាពនឹងមិនទាន់កើតពីការជួយឧបត្ថម្ភគាំទ្រពីមណ្ដាដៃគូជាពិសេសតាមរយៈធនាគារមួយចំនួនដែលគាត់ជួយបោះ leaflet ជួយបោះខិត្តប័ណ្ណបាទប៉ុន្តែសម្រាប់ប្រវត្តិរដ្ឋចំណាយជាង40លានរៀលមកក្នុងថ្ងៃ3ថ្ងៃនឹង13 14 15ហ្នឹងអាដាមណាបាទបាទមានអីបន្ថែមទៀតអាដាមបាទក្រៅពីនេះគឺខ្ញុំមិនមានអីបន្ថែមទេមានតែការអំពាវនាវសូមឲ្យប្រជាពលរដ្ឋទាំងអស់ជាពិសេសជំវ័យដែលមានអាយុក្នុងចន្លោះពី18ទៅ35ឆ្នាំក៏បីស្វែងយល់តាមរយៈខ្លឹមសារមួយចំនួនដែលយើងបានផ្សព្វផ្សាយតាមរយៈសកម្មភាពមួយចំនួនដែលអាជ្ញាធរមានសមត្ថកិច្ចបានធ្វើសកម្មភាពអប់រំផ្សព្វផ្សាយហើយពំនាំនៅសារអប់រំទាំងនោះបញ្ជ្រាបទៅអ្នកដែលមិនបានទទួលសារនេះគឺជាចំណុចសំខាន់ហើយចំណុចសំខាន់មួយទៀតគឺការផ្ដល់ព័ត៌មានឲ្យសមត្ថកិច្ចប្រសិនបើអ្នកទាំងអស់នោះបានជួបប្រទះនៅមើលឃើញនៅបទល្មើសគ្រឿងញៀនទាំងបទល្មើសជួញដូរទាំងបទល្មើសប្រើប្រាស់នៅក្នុងមូលដ្ឋានដោយក៏មានការរារែកឬក៏មានការស្ទាក់ស្ទើរឬក៏មានការភ័យខ្លាចផ្ដល់គ្រប់ព័ត៌មានទាំងអស់យើងសហការគ្នាយើងនឹងអាចដោះស្រាយបញ្ហានោះបានហើយកុំគិតថាបញ្ហាគ្រឿងញៀនវាជារឿងរបស់សមត្ថកិច្ចអនុវត្តច្បាប់ទាំងប៉ូលីសឬក៏អាវុធហត្ថវាជារឿងរបស់យើងទាំងអស់គ្នាបាទអញ្ចឹងមានតែការចូលរួមនិងការផ្ដើមចេញពីយើងគ្រប់រូបម្នាក់ម្នាក់នោះយើងនឹងអាចកាត់បន្ថយវាបានពីការរីករាលដាលមកការមិនរីករាលដាលនិងមកឈានទៅដល់ការលុបបំបាត់ជាបណ្ដាបណ្ដាបាទខ្ញុំអរគុណច្រើនអាដាមដែលបានផ្ដល់បទសម្ភាសន៍បាទជុំវិញបញ្ហាគ្រឿងញៀនបាទ